បងប្អូននេះផ្ទះធ្វើដំបងគិតថាហើយមុនចូលឆ្នាំ 4ទៀត ទទួលទេវតាបានផ្ទះថ្មីទទួល បាទ ប៉ុន្តែឥឡូវផ្ទះអត់ទាន់ហើយទេ ណាតា ទេវតាចុះមកមុនផ្ទះហើយទៅទៀតអញ្ចឹងឃើញថាផ្ទះកំពុងតែនៅសាងសង់នៅឡើយហើយថ្ងៃទេវតាចុះហ្នឹងគឺបានប្រក់ដបូលបានអីខ្លះប៉ុន្តែមិនទាន់ហើយទេបងប្អូនឃើញហើយនៅក្នុងរូបភាពហ្នឹងគឺឃើញរូបអឺទទួលទេវតានៅខាងក្រោមគេហដ្ឋាននៅក្រោមផ្ទះហ្នឹងដល់ពេលអញ្ចឹងទេវតាចុះមកឃើញតែផ្ទះនៅលហលហែវឡើយទេអត់ទាន់ឃើញមានន័យថាអត់ទាន់មានអានៀបជាងអីត្រឹមត្រូវដបូលមិនទាន់ធ្វើហើយប៉ុន្តែបានទទួលទេវតាដែរណោះបងប្អូននៅក្រោមអញ្ចឹងទេវតាឆ្នាំនេះចុះមកមើលផ្ទះថ្មីថ្មីហ្នឹងថ្មីមែនតើបងប្អូនថ្មីខ្លាំងហើយថ្មីនេះមិនបកពីកេះនេះមិនទាន់មិនទាន់បកទៀតថ្មីមែនតើព្រោះវាមិនទាន់ហើយឥឡូវនេះបានដបូបានអីហើយតិចទៀតមួយខែអាយ៉ាងយូរកន្លះខែអញ្ចឹងទៅអាចមានវយនាបអីអីមានជាងអញ្ចឹងម្ចាស់ផ្ទះអាចស្នាក់នៅបានបដាបដាហើយដំបូងអត់មានអីនៅទេបងប្អូនមានតែកូនរោងមួយ